ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនឹងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងសម្រាប់ថ្ងៃប្រហស្ទី21ខែសីហាឆ្នាំ2017ដែលផ្សាយចេញពីវិទ្យុ UFM 105.5រាជធានីភ្នំពេញផ្សាយបន្តទៅ102.5ខេត្តព្រះសីហនុនិង 88FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបនាងខ្ញុំក៏សូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ដល់កំពុងតែតាមដានស្ដាប់តាមរយៈគេហទំព័
ងខ្ញុំផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាអន្តរជាតិសំខាន់សំខាន់រួមនឹងព្រឹត្តិការណ៍ជាច្រើនទៀតជាដំបូងមកនឹងជូនព័ត៌មានពិសដារនាងខ្ញុំដែរជាអ្នកដឹកនាំកម្មវិធីផ្សាយក៏សូមជម្រាបជូនពីមេតការនៃព័ត៌មានជាមុនសិនអង្គការពីទៀតត្រូវបានទម្លាយថារៀបចំជួយបកប្រឆាំងផ្ដួលរំលំរដ្ឋាភិបាលអ្នកនៅអរ៉ែនសង្ឃឹមថាផ្លូវល្អនឹងមិនបង្កក្តីវិនាសដល់សហគមន៍របស់គេឡើយដំណក់ប្រេងដំបងរបស់កម្ពុជាចិត្តលេចចេញជារូបរាងហើយក្រុមមេធាវីសម្ដែងដកបណ្ដឹងចោលប្រកាសពីមន្ត្រីពន្ធដារពីបទចេរប្រមាថលោកដូណាល់ត្រាំទៅព្រំដែនមិចិកដើម្បីប្រមូលអ្នកគាំទ្រព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOA FM ព័ត៌មានជាតិព័ត៌មានជាតិជាដំបូងនេះគឺអង្គការពីរទៀតត្រូវបានទម្លាយថារៀបចំជួយបកប្រឆាំងផ្ដួលរំលំរដ្ឋាភិបាលអង្គការធំធំពីរទៀតរបស់អាមេរិកត្រូវបានបណ្ដាញទំនាក់ទំនងសង្គម Facebook មួយឈ្មោះថាកូនខ្មែរទម្លាយឯកសារថាក៏រៀបចំផែនការជួយបកប្រឆាំងដើម្បីផ្ដួលរំលំរដ្ឋាភិបាលរបស់លោកហ៊ុនសែននៃអង្គការ NDI ដែរឯកសារបៃតងបញ្ជាក់ថាអង្គការក្រៅរដ្ឋាភិបាលធំធំ3របស់អាមេរិកជាឈ្មោះបង្ការគណបកសង្គ្រោះជាតិនិងជាមេខ្លាំងជួយបកប្រឆាំងនេះរៀបចំការធ្វើបដិវត្តពណ៌នៅកម្ពុជារីកាព័ត៌មាននេះជូនដោយខាត់សុធីកាលពីសប្តាហ៍មុនវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI ត្រូវបានបណ្ដាញទំនាក់ទំនងសង្គម Facebook មួយឈ្មោះថាកូនខ្មែរទម្លាយឯកសារថាជាអ្នកជួយរៀបចំផែនការក្នុងការផ្ដួលរំលំរដ្ឋាភិបាលដែលដឹកនាំដោយគណបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែននៅថ្ងៃទី23សីហានេះរដ្ឋាភិបាលកម្ពុជាតាមរយៈសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសបានសម្រេចបញ្ឈប់សកម្មភាពវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI ហើយបណ្ដេញបុគ្គលិកវិទ្យាស្ថាននេះចេញពីប្រទេសកម្ពុជាក្នុងរយៈពេល7ថ្ងៃក្រោមហេតុផលថាមិនបានអនុវត្តឲ្យបានត្រឹមត្រូវតាមច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនិងច្បាប់ស្ដីពីសារពើពន្ធកាលពីយប់ថ្ងៃទី22សីហាឆ្នាំ2017បណ្ដាញទំនាក់ទំនងសង្គម Facebook ឈ្មោះកូនខ្មែរដដែលបានទម្លាយឯកសារជាថ្មីទៀតថាវិទ្យាស្ថានសាធារណរដ្ឋអន្តរជាតិហៅកាត់ថា IRI និងមូលនិធិជាតិដើម្បីប្រជាធិបតេយ្យហៅកាត់ថា NED របស់សហរដ្ឋអាមេរិកក៏បានរៀបចំផែនការជួយគណបកប្រឆាំងដើម្បីផ្ដួលរំលំរដ្ឋាភិបាលរបស់លោកហ៊ុនសែនដោយអង្គការ NDI ដែរគេហទំព័រ Fresh News ដែលមានសម្ព័ន្ធភាពស្និទ្ធនឹងរដ្ឋាភិបាលបានថតចម្លងនិងធ្វើការចុះផ្សាយឯកសារបែកធ្លាយនេះខ្លឹមសារនៃឯកសារបែកធ្លាយនៅលើ Facebook ឈ្មោះកូនខ្មែរនោះបញ្ជាក់ថាអង្គការក្រៅរដ្ឋាភិបាលធំធំទាំង3របស់សហរដ្ឋអាមេរិកគឺជាឈ្មោះបង្កើតគណៈបកសង្គ្រោះជាតិនិងជាមេខ្លោងជួយគណៈបកប្រឆាំងមួយនេះរៀបចំធ្វើបដិវត្តពណ៌នៅកម្ពុជាឯកសារបែកធ្លាយឲ្យដឹងថា NDI, IRI និង NED បានផ្ដល់សំណើដល់លោកសំរងស៊ីក្នុងការច្របាច់បញ្ចូលគ្នារវាងគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សរហូតបង្កើតបានជាគណៈបកសង្គ្រោះជាតិមកដល់សពថ្ងៃនេះបន្ទាប់ពីនោះ NDI, IRI និង NED ក៏បានផ្ដល់ផែនការយុទ្ធសាស្ត្រដល់លោកសំរងស៊ីក្នុងការផ្ដួលរំលំមេដឹកនាំប្រទេសផ្លាស់ប្ដូររបបគឺការធ្វើបដិវត្តពណ៌ដោយអង្គការនោះណែនាំឲ្យគណបកប្រឆាំងយកគំរូតាមប្រទេសមួយចំនួននៅលើពិភពអារ៉ាប់ក្រោមលេសនៃការលើកកម្ពស់ប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សប៉ុន្តែកន្លងមកលោកយឹមសវណ្ណអះអាងប្រាប់វັດជុវិយោថាគណៈបកប្រឆាំងមិនបានធ្វើអ្វីខុសច្បាប់នោះទេហើយក៏គ្មានទំនាក់ទំនងផ្ទៃក្នុងឬធ្វើការលាក់លៀមជាមួយអង្គការ NDI ដោយការចោទប្រកាន់នោះដែរ
តែឯកសារបែកធ្លាយបន្ថែមចុងក្រោយនេះដែលថាវិទ្យាស្ថានសាធារណរដ្ឋអន្តរជាតិហៅកាត់ថា នៅថ្ងៃទី23ខែសីហាកម្ពុជាតាមរយៈក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រសួងរាយរដ្ឋាភិបាលបានចុះហត្ថលេខាជាផ្លូវការជាមួយក្រុមហ៊ុន Chris Energy លើកិច្ចព្រមព្រៀងប្រេងដើម្បីអភិវឌ្ឍប្រេងកាត់នៅប្លុក A នៃដែនសមុទ្រកម្ពុជានៅក្នុងលក្ខខណ្ឌនៃកិច្ចព្រមព្រៀងនេះក្រុមហ៊ុន Chris Energy មានរយៈពេល60ថ្ងៃដើម្បីប្រកាសសម្រេចចិត្តវិនិយោគចុងក្រោយដែលអាចឈានទៅសម្ពោធជាផ្លូវការនៅគម្រោងអភិវឌ្ឍន៍ដងប្រេងអប្រា ដែលអាចនឹងផ្ដល់ដំណោះស្រាយដំបូងក្នុងរយៈពេល28បួនខែរីកាព័ត៌មានជូនដោយអ៊ុនសុកឡាកិច្ចព្រមព្រៀងដែលមានអត្ថន័យជាប្រវត្តិសាស្ត្រនេះត្រូវបានប្រសូតឡើងបន្ទាប់ពីចំណាយពេលចរចាយ៉ាងយូររវាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រសួងរ៉ែនិងធម្មពលជាមួយនឹងក្រុមហ៊ុន Chris Energy លោកស៊ុយសែមរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលបានថ្លែងដោយមោទនភាពថាពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងសម្រាប់ការអភិវឌ្ឍអណ្ដូងប្រេងកាតនៅក្នុងប្លុក A នេះឆ្លុះបញ្ចាំងពីសមិទ្ធផលដ៏អស្ចារ្យថ្មីរបស់រាជរដ្ឋាភិបាលកម្ពុជានិងជាការចាប់ផ្ដើមថ្មីនៃដំណើរការឆ្ពោះទៅធ្វើឲ្យ មានដំណើរការផលិតប្រេងឆៅលើកទី1ចេញពីដែនសមុទ្ររបស់កម្ពុជា លោកអូនពាន់មនីរតដែលជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានឲ្យតម្លៃនៃពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះថាជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្ររបស់កម្ពុជាលោកបន្ថែមថាផលិតកម្មប្រេងកាតកម្ពុជានឹងរួមចំណែកជំរុញដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចដោយផ្ដល់ជាប្រភពធនធានបន្ថែមសម្រាប់ការអនុវត្តយុទ្ធសាស្ត្រចតុកោណរបស់រដ្ឋាភិបាលក៏ដូចជាគោលនយោបាយអភិវឌ្ឍឧស្សាហកម
ประวัติศาสตร์สำคัญมวยกับมีเจนจักรของชีวิตยังสำหรับอ่านและเป็นข้อในการจอจานมีชีวิตจงอธิการและเป็นโปรตีนสำหรับการวัดดวงเปล่งกาในดวงเองในสวัสดิ์ของชีวิตดวงเองนี้ถึงตัวปีวางจำนายเป็นออกจิตชาญชนะกำลังนี้หนึ่งคือหนึ่งรูปจำนายคือรุ่นประกาศวัดสังคมเสร็จไปตอนเชี่ยวประกบคนเทียนมันไทยสำหรับการวัดทุกสักจัดกรการที่ไว้ยังทางกำลังการต่อเทียนจังนั้นโลกอ่อนปอนมณีรถบรรจัดหากัมพูชีมีนโกดายฉบับล่อคือมันบรรดาคลุ้นอ้อยคลายเชียประเทศได้ปังไอเลยจำนวนเปรย์หนึ่งอุสมันเชียจะร้อนดังห้ามสลับรูในสถานการณ์เตะปนตายหนึ่งปราประจำนวนตัวบานปีวิสัยเปรย์กันนี้ขนมการรวมจำนายการตมรงรัชนาสมปอนสถานการณ์ดำใบถิ่นนี้เทระเพียบกำนันขนมระยะเปิลมาชมหนึ่งเวงให้เปรียบปนตะนึงจำนวนปีเปรียงการวิ่งคือลูกเมงสัทธิระได้เชียร์รถเลขาธิการกระทรวงรายหนึ่งธรรมปุลหนึ่งเชียร์ประเทศคณะกรรมธิการอันตรกระทรวงสำหรับบล็อกเอบานทลายท่าในขนมกรอบคันในการกำหนดปีกาใบใจพิลิบระเวียงพิกีกรมหุ่นหนึ่งรถทาพิบาลตระบารีบจอมจีอุปกรณ์สารเปื่อปนจีจารันประเภทได้ในขนมลูกรูมินอุปกรณ์สารเปื่อปนตระบานกำหนดยกได้รูปเพียบจีสวยสาอุปกรณ์สารเปื่อปนตระบานกำหนดได้กาใบใจ
ផលចំណេញប្រេងកាតនិងឧបករណ៍ត្រូវបានកំណត់យករូបភាពនៃការបង់ពន្ធលើប្រាក់ចំណេញលោកបន្ថែមថារដ្ឋាភិបាលមិនសង្កត់ធ្ងន់ទៅលើតួលេខជាក់ស្ដែងថារដ្ឋាភិបាលនឹងទទួលបានចំណូលប៉ុន្មានលានដុល្លារក្នុងមួយឆ្នាំនោះទេដោយសារតែតួលេខជាក់ស្ដែងទាំងនេះវាប្រែប្រួលទៅតាមកត្តាធំធំចំនួន2គឺទី1ការប្រែប្រួលតម្លៃប្រេងនៅលើពិភពលោកនិងទី2កត្តាថ្លៃចំណាយប្រតិបត្តិការដែលផ្អែកលើការវិវត្តនៃបច្ចេកទេសផលិតកម្មអាជីវកម្មទៅតាមដំណាក់កាលនីមួយៗនៃការធ្វើអាជីវកម្មប្រេងតទៅនេះសូមអញ្ជើញស្ដាប់ការលើកឡើងបន្ថែមពីលោកមេងសធិរាអ្វីដែលសំខាន់គឺការរៀបចំនៅប្រព័ន្ធយន្តការនៃការប្រមូលយកចំណូលជាតិនេះឲ្យមានភាពយុត្តិធម៌ហើយមានតម្លាភាពដែលធានាបានថាយើងអាចទទួលបាននៅផលប្រយោជន៍ច្រើនបំផុតពីការធ្វើអាជីវកម្មប្រេងនេះទោះបីយ៉ាងណាក៏ដោយប្រសិនបើយើងយកបរិបទនៃថ្លៃប្រេងក្នុងពេលបច្ចុប្បន្នដែលមានតម្លៃប្រហែលជាង60ដុល្លារក្នុងមួយបារ៉ែលថ្លៃប្រេងនេះអាចប្រែប្រួលទៅថ្ងៃក្រោយទៀតប៉ុន្តែយើងយកស្ថានភាពបច្ចុប្បន្នដែលប្រហែលជាង60ដុល្លារក្នុងមួយបារ៉ែលនេះហើយនឹងបរិបទនៃបច្ចេកទេសនៃការធ្វើអាជីវកម្មបច្ចុប្បន្នថ្លៃចំណាយប្រតិបត្តិការផលិតកម្មនៅបច្ចុប្បន្ននេះយើងអាចរំពឹងថានៅក្នុងរយៈពេល9ឆ្នាំនៃដំណាក់កាលទី1ដំណាក់កាល 1A និង 1B ទី1នេះត្រូវចំណូលជាតិរបស់យើងអាចនឹងទទួលបានពីការធ្វើអាជីវកម្មពីការប្រមូលតាមរូបភាពសារពើពន្ធទាំងអស់ហ្នឹងអាចមានក្នុងចន្លោះពី500លានទៅ700លានដុល្លារស្របទាំង9ឆ្នាំគូជំរាបជូនថាកិច្ចព្រមព្រៀងសម្រាប់ការអភិវឌ្ឍអណ្ដូងប្រេងកាតនៅប្លុក A នៃដែនសមុទ្រកម្ពុជាដែលបានចុះហត្ថលេខាជាផ្លូវការនៅថ្ងៃទី23ខែសីហារដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យក្រុមហ៊ុន Chris Energy ធ្វើផលិតកម្មលើកទី1របស់ខ្លួនគឺជំហាន 1A និង 1B នៃប្លុក A ដែលមានផ្ទៃក្រឡា198គីឡូម៉ែត្រការ៉េនៃទំហំប្លុក A ទាំងមូលចំនួន3083គីឡូម៉ែត្រការ៉េតំបន់កិច្ចសន្យាប្លុក A របស់កម្ពុជាមានទំហំ3083គីឡូម៉ែត្រការ៉េស្ថិតនៅក្នុងអាងសមុទ្រខ្មែរក្នុងតំបន់ឈូងសមុទ្រថៃដែលមានជម្រៅទឹកចន្លោះពី50ម៉ែត្រទៅ80ម៉ែត្រក្នុងកិច្ចព្រមព្រៀងនេះរាជរដ្ឋាភិបាលកម្ពុជាកាន់កាប់ភាគហ៊ុនចំនួន 5% ចំណែកឯក្រុមហ៊ុន Kris Energy កាន់កាប់ភាគហ៊ុន 95% ហើយបរិមាណសក្តានុពលធនធានប្រេងកាតដែលត្រូវបានសិក្សារកឃើញនិងរំពឹងទុកសម្រាប់ដំណាក់កាលដំបូងនៅតំបន់ 1A និង 1B នៃប្លុក A ត្រូវបានប៉ាន់ស្មានថាអាចមានលើសពី30លានបារ៉ែលដែលអាចមានលទ្ធភាពប្រតិកម្មគ្រប់គ្រាន់ដើម្បីជំរុញកម្ពុជាឲ្យក្លាយជាប្រទេសផលិតប្រេងឆៅមួយផងដែរនៅថ្ងៃអនាគតក្រុមហ៊ុន Kris Energy ដែលជាប្រតិបត្តិករនៅក្នុងប្លុក A នៃប្រទេសកម្ពុជាចាប់តាំងពីឆ្នាំ2014មកក្រុមនឹងចាប់ផ្ដើមធ្វើការអភិវឌ្ឍអណ្ដូងប្រេងអប្សរាដែលស្ថិតនៅភាគឦសាននៃតំបន់សម្បទានដែលជាទីតាំងមួយក្នុងចំណោមទីតាំងភូកុបសាសទាំង7នៅក្នុងអញ្ញាបានដែលមានសក្តានុពលអាចទាញយកប្រេងនិងអូស្មានបាននៅក្នុងក្របខ័ណ្ឌនៃកិច្ចព្រមព្រៀងនេះក្រុមហ៊ុន Kris Energy នឹងសម្ពោធជាផ្លូវការនៅគម្រោងអភិវឌ្ឍអណ្ដូងប្រេងកាតអប្សរានៅក្នុងរយៈពេល60ថ្ងៃខាងមុខផែនការអភិវឌ្ឍ3ដំណាក់កាលដ៏មានសក្តានុពលដែលដំណក់ប្រេងដំបូងអាចនឹងទទួលបានពីអណ្ដូងទី1ក្នុងរយៈពេល24ខែក្រោយពិធីសម្ពោធចាប់ផ្ដើមជាផ្លូវការដល់ឡាយយើងងាកមកចាប់អារម្មណ៍តាក់ទងទៅនឹងរដ្ឋាភិបាលប្រកាសផ្អាកដំណើរការផ្សាយវិទ្យុមហានគរ FM 93.50 MHz ទូទាំងប្រទេសក្នុងលិខិតចុះថ្ងៃទី21ខែសីហារបស់ក្រសួងព័ត៌មានបានប្រកាសឲ្យផ្អាកដំណើរការផ្សាយរបស់វិទ្យុមហានគរ FM 93.50 MHz នៅទូទាំងប្រទេសចាប់ពីថ្ងៃទី23ខែសីហាតទៅលោកយឹមសវណ្ណថាចាប់ពីថ្ងៃនេះទៅគណៈបកសង្គ្រោះជាតិនឹងមិនមានការផ្សាយកម្មវិធីរបស់ខ្លួននៅវិទ្យុនេះទៀតទេហើយការបោះឆ្នោតឆ្នាំ2018ខាងមុខក៏មិនដឹងថាប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌ដោយរបៀបណាដែររីការព័ត៌មាននេះជូនដោយគង់ឧត្តមក្រសួងព័ត៌មានបានប្រកាសសម្រាប់ការដំណើរការផ្សាយរបស់វិទ្យុមហានគរ FM 93.50 MHz ទូទាំងផ្ទៃប្រទេសក្រោមហេតុផលស្ថានីយ៍នេះបានរំលោភប្រកាសអនុញ្ញាតឲ្យធ្វើអាជីវកម្មរបស់ក្រសួងព័ត៌មាននិងកិច្ចសន្យាដែលបានដំកល់ទុកជាផ្លូវការនៅក្រសួងព័ត៌មានក្នុងលិខិតប្រកាសដែលចុះផ្សាយកាលពីថ្ងៃទី21ខែសីហាឆ្នាំ2017បានបញ្ជាក់ថាស្ថានីយ៍វិទ្យុមហានគរនឹងបញ្ចប់ដំណើរការនៃការផ្សាយរបស់ខ្លួននិងស្ថានីយ៍វិទ្យុផ្សាយបន្តនៅបណ្ដាខេត្តនានាទាំងស្រុងចាប់ពីថ្ងៃទី23ខែសីហាឆ្នាំ2017នេះតទៅអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិលោកយឹមសវណ្ណបានសរសេរនៅលើ Facebook ផ្លូវការរបស់ខ្លួនថា
คณะปาตังครูจีดบานเต็งมองสายในวิชุมหานกตั้งปีชนะปีป้อนดับปีจะปิดไทยในต่อเติ้ลแต่งคณะปาตังครูจีดแต่งวิชุวีโอเอแต่งวิชุอาซีสไรนั่งมันมีการสายการวิธีระบอกล้วนตามระลอกที่อากาศระบอกวิชุนิติเตขยมมันดังแท้การบัชนาทชนะปีป้อนดับรังใบขังมงนี่นั่งประพฤติได้สไรนั่งยุติทอระเบียบแน่สมมันจะแท้การประกาศประดำนาการสถานีวิชุนิทเวลังในลบประกาศเลยพรำรอยการสับพรำโปรโมกรอกอจดทั้งไอตีมาภัยพรำบุญขายธนูชนะปีปอนดับบุญระบกระทรวงปอดำเมียนได้อานุญาตเอาหลกใส่ชุนวิจินีบักสถานีวิชุมหานโกเอฟเอ็มกายสับเบจชาสับเมกะเฮิร์ตมีกำลังสายดับกิโลวัตต์มังโกลองแตนกับปุ่มรอยมาภัยแมทตีตั้งสันนิคโนริธนีพนมเปิงหนึ่งสถานีวิชุสายบรรโตเอฟเอ็มกายสับเบจชาสับเมกะเฮิร์ตในแคดกำปงชนังปูติซัดกำปดแก๊บตะแก้วกันดาลปริเวณสไบเรียงตะบงขมุ้มหนึ่งแค่กำปองสปือสถานีวิชุบไซบันโตเอฟเอ็มกายสับใบจดจดสปรังเมกะเฮิร์ตในแค่ไปเลนกำปองทมสถานีวิชุบไซบันโตเอฟเอ็มกายสับใบจดมาไพ่ปรังเมกะเฮิร์ตในแค่โดดอเมนเจย์แค่เซมเรียบหนึ่งสถานีไซบันโตเอฟเอ็มร้อยปรังมวยจดมาไพ่ปรังเมกะเฮิร์ตคือในแค่บัดนำบองกลอยเปดารัฐาภิบาลสำหรับลูกเจ้ากำรงวินิยกตมนุบวิริกิสเนตดับบอนอะไรเพลประวัติดับพรำใบกิโลเมตรกำปองตะบานสังสองหลังดับใบเงี้ยสัวโจตะการดับบอนีหายมาดอเป็นนิกาก่อสังเพลสำหรับบานเชียงแปดสับเพริไฮดับน้าสาโกมาไรตรีอ้อจมพูการสถาปนาเพลในดับบอนีปันใต้เกศสังคมท้าเพลอ้อนังมันบังก้อจิกเรเบเนียดอสาโกมทอมเชียนฮิลอยริกาปดมินิจูนดอยเอื้อนเพราดับบอนอะไรได้ทัดในขนมสตรอกทมอบังขาดเกาะกงกึ่งจิกรไลได้จนเจ็ดดามผิดติดโจงรอบรอยกรุษากำปองแต่รุ่นนี้ตามใบประไปนี้หนึ่งตุ่มเนียมตุ่มลบระบบปุกิในตีนุกมินคมจุ่มนวลใบหนึ่งพูมจุ่มนวลปรำใบได้เนสตรอกรอบปอนเนะหักใบโดยจีกำปองแต่รุ่นนี้ขนมปีพบมวยได้ได้หลายปีเก๋ได้ซาแต่ปุกิรุ่นนี้ได้ขมิ้นอากิสนี้ขมิ้นประปอนตักสะอาดขมิ้นอินเทอร์เน็ตขมิ้นเซวาตุรสับปราบประไลสอบไงนี่ประชาชนในตีนุสเตอร์ตายเตียงสร้องประกอบระบบกสิกรรมหนึ่งสบายโรคอนุพาวไรเชื้อได้ปุกเก็บเมียนตุ่มหลบดาบไรโรคซัดในซัดเชี่ยวจวบจีดำได้ทลีในดมบอนอะไรเชี่ยได้เดมินจีจีดเงยสรุปประกอบระบบดำดอหนึ่งตัวบานตินอพอลจันปนตายการดำดอพิจันคือเชี่ยและขณะกรุษาหนึ่งทัวเติมแต่ฮุบมุชนำมุชนำแต่ปนอเนี่ยพุ่มมันมีระดับเพียบนึ่งมัดสบายสำหรับนอมเจงเตอร์ตีปซาบันตีโดยสาแต่พลอยในตีนุเมียนสถานเพียบปีบะทัวดมหน้าจีคลังปนแต่กราวไปได้รถทาพิบาลสมรัยลบเจ้ากำรงวินิยกตุ่มโนบริกิสนี้ในตีนุเพลย์ประเวณดับประมาณกิโลเมตรกองพงตะบานสังสองล้างดับใบงี้สโรโจตะกันดับบอลมินีหายมาดอปีนี้การก่อสร้างเพลย์โจตะขนงดับบอลอะไรสมรัยบานเชียงแปดสับพิรอยหายมาตามการสะสมดอเนสซาปอร์มินอารบอบัตสุวิโยได้บันจอกตะดอดับบอลนุกาปีประมาณสัปดาห์มุนคือประเจษกุมจนจะดามปิดติดจงในดับบอลอะไรสแต่บานบังแห่งที่เพียบตรีอ้อจมปูกำรงสร้างสองเพลนีปนท้ายปุกเก็บบานบรรจงในกระไดบารอมสโรดิ้งสโรดิ้งคณิฐาเพลนี้อาจบังกอพิบเงยสัวดอจนขัดเขาขนงการกับบังพลายปรีขนงดับบอลนุหายอาจบังกอเจียวเนสกัมดอการุนเนอร์ขนงสะกุมขณะได้ปุกเก็บรุนเนอร์ปึ้งไปตะลึกทอมาจิตตังตรงจะได้ลูกบอลวอนดำนางสะกุมดับบอลอะไรหนึ่งเชี่ยจนเจียดดามเพื่อติดจงประบายดังท้าประเจี๊ยสะกุมในตีนี้ปัจจิตจองบานเพลย์ล้อคลังนาลูกทาการนาเมียนเพลย์ล้อเงยสูรสังกรุมนุนนเปเมียนจุ่มมือบรรทอนหนึ่งอาจจะเนี่ยพุ่มยกดำนางกะสพอระบบปุ๋ยตะการตีภาษาบันปนท้ายลูกโยธาตมหนึ่งเมียนเพลย์ล้อก็เมียนในกระไดกงวอลพงได้กระไดกงวอลในการปลุกบารมเต็งนู้ดำนางสะกุมอะไรรูปนี้เลือกหลังท่าในปีหน้าเดียนเพลย์วีอาร์ยังเมียนซ่อมเตียนวินิจุกนาหมวยวิทย์ทั่วไอ้ปักพอตะเลือทนเทียนทอมเจียก็โดยเจียก้ารุนเราบอกไปเจียพอรอดบ่าตีปีวิอาจลุมหูจูนหรือเครื่องเงียนจูนมอตมอนเลยบ่าตีเบยวิอาจูนหรือโจรกรรมสิงสี่นี่คือจิปัญญาหาบ่านั่นไงตีบ้วนการน้อมเชื่อจริงแต่โคชบับตีปลุกเมียนเพลิงเย่ส่วนการดักจูนบ่าเพียงประมาณตกสกัดนั่นไงยังก็ยังเมียนตั้งปีบ่สบายใจก็ยืมเมียนบาดกาปลุยบาร้อมก็ยืมเมียนบาดอันแต่ของวอลบางยืมชาวอันเชียวลูกบรรทออท้าบัตรสัญญาเมียนกาใบใจดมบอลปราประหนึ่งดมบอลกาปีอาดัดสโลแลประจิจนเมียนการุ่นเอกมันล้อหาสถานะเพียบในกากรุ๊ปกรองเตลเลอโดยจีเจ้าระกำบัตรละเมอไปเชื้อเตลกาปีเอาเจี๋ยเละเติบใบบัตรกาปลุยบาร้อมปนท้ายวีจีเรื่องจัดได้ยาไว้ได้สะกุมปลุยบาร้อมมันแมนเจ้แต่ปลุยบาร้อมตีคือจีเรื่องปิดโดยเฉพาะการสถาปนาเพลย์นิสุธาตาอาจเมียนจราจรเชื่อจังได้หรือตีลูกอาหารท้าปุชิเมียนการอาหารระบบลูกบ้านบอลแบบนี้ได้ลูกสังกัดทุนท้ามันตรีประธานได้ประจำก้าในจอมกนาเพลย์ขนมดับบอลนี้มันได้ลือท้าจับบานบอลละเมอไปเชื่อมาดองนาไหล
គូបញ្ជាក់ថាតំបន់អរ៉ៃដែលគេស្គាល់ថាជាតំបន់ដែលពោពេញទៅដោយធនធានធម្មជាតិសម្បូរបែបមានដូចជាព្រៃឈើសត្វព្រៃកម្រនិងទឹកធ្លាក់ជាច្រើនកន្លែងដែលអំណោយផលដល់វិស័យទេសចរណ៍ធ្លាប់ត្រូវបានរដ្ឋាភិបាលវិនិយោគឲ្យមានទំនប់វារីអគ្គិសនីនៅទីនោះក៏ប៉ុន្តែក្រោយផ្ទុះការតវ៉ាពីសំណាក់អង្គការសង្គមស៊ីវិលជាពិសេសអង្គការមេដាធម្មជាតិរួមទាំងសកម្មជនបរិស្ថាននិងប្រជាជនរស់នៅតំបន់នោះផង ទៅប្រដ្ឋាភិបាលសម្រេចលុបចោលគម្រោងនេះវិញហើយបានបង្វែរទៅជាតំបន់ទេសចរនិងប្រកាសធ្វើផ្លូវនិងស្ពានចូលទៅកាន់ទីនោះទៀតផងទោះជាយ៉ាងណាប្រជាសហគមន៍តំបន់អរ៉ៃចង់ឲ្យមានការធ្វើផ្លូវថ្នល់សាលារៀននិងមន្ទីរពេទ្យជាបន្តទៀតប៉ុន្តែស្ថិតនៅក្នុងលក្ខខណ្ឌអភិរក្សរក្សាប្រពៃណីវប្បធម៌ជនជាតិដើមភាគតិចដដែលហើយពួកគេសំណូមពរកុំឲ្យមានការប្រើប្រាស់តំបន់អរ៉ៃសម្រាប់រូបភាពផ្សេងៗដូចជាការផ្ដ
ពីថ្ងៃទី4ខែសីហាបានប្តឹងលោកវ៉ាន់ពុទ្ធិពលដែលជាអគ្គនាយករងនៃអគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុពីបទជេរប្រមាថជាសាធារណៈរហូតដល់ថ្ងៃទី22ខែសីហាឆ្នាំ2017ក្រមេធាវីបានទទួលយកការសុំទោសពីលោកវ៉ាន់ពុទ្ធិពលនិងសម្ដេចដកពាក្យបណ្ដឹងវិញរីកាព័ត៌មាននេះជូនដោយត្រីសីហា វិវាទរវាងសមាជិកគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជានិងលោកវ៉ាន់ពុទ្ធិពលដែលផ្ដើមចេញពីការខ្វែងគំនិតគ្នានៅក្នុងសិក្ខាសាលាក្រោមប្រធានបទកតាបកិច្ចបងពុននិងការបង្ហោះសារនៅលើបណ្ដាញសង្គមនោះត្រូវបានបញ្ចប់ដោយដើមបណ្ដឹងព្រមទទួលយកការសុំទោសលោកមេធាវីលីចាន់តូឡាបានបកស្រាយនៅលើគណៈនៃ Facebook ថាកាលពីថ្ងៃទី15ខែសីហាលោកហ៊ុនម៉ាណិតបានរៀបចំកិច្ចប្រជុំសម្រាប់សម្រួលមួយដែលមានការចូលរួមពីតំណាងមេធាវី និងលោកវ៉ាន់ពុទ្ធិពលដើម្បីឲ្យមានការយោគយល់អធិស្ស្រ័យគ្នាក្រោយមកលោកវ៉ាន់ពុទ្ធិពលក៏បានបង្ហោះសារសុំទោសនៅលើគណនី Facebook របស់ខ្លួននិងបានដាក់លិខិតសុំទោសជាផ្លូវការចូលទៅក្នុងសំណុំរឿងនោះផងដែររហូតដល់ថ្ងៃទី 22ខែសីហាឆ្នាំ 2017 ដែលបណ្ដឹងដែលជាសមាជិកគណៈមេធាវីទាំង 61 រូបនោះបានសុំដកពាក្យបណ្ដឹងពីអัยការអមសាលាដំបងរាជធានីភ្នំពេញគូរំលឹកជូនថាទំនាស់រវាងសមាជិកគណៈមេធាវី កម្ពុជាជាមួយនឹងលោកវ៉ាន់ពុទ្ធិពលដែលជាអគ្គនាយករងនៃអគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុគឺផ្ទុះឡើងក្រោយលោកវ៉ាន់ពុទ្ធិពលបានបង្ហោះសារថាថ្ងៃនេះថ្នាក់លើប្រើឲ្យទៅប្រមូលគោបញ្ចូលក្រោលដើម្បីថែរក្សាឲ្យគត់មុតគោមួយចំនួនបានចូលក្រោលត្រឹមត្រូវវាលែងតែអាពីលអាថ្នោតនិងអាតេកវាធ្លាប់តែធ្វើព្យុះភ្លៀងនៅខាងក្រៅដែលជន់ដំណាំស៊ីដំណាំអ្នកស្រុកគៀច
ំនឹងចាក់កន្លោះឲ្យតឹងហើយសំពងនឹងទំពក់រនាស់ឲ្យបាក់លងឬទេសារខាងលើនេះត្រូវបានសមាជិកគណៈមេធាវីកម្ពុជាចាត់ទុកថាបានចំអកលោកលើយក្រោមរូបភាពជេរប្រមាថដែលសមាជិកគណៈមេធាវីកម្ពុជាចំនួន61រូបបានចុះហត្ថលេខាប្តឹងលោកវ៉ាន់ពុទ្ធិពលពីបទជេរប្រមាថជាសាធារណៈនិងបានទាមទារសំណងជំងឺចិត្តម្នាក់40លានរៀលក៏ប៉ុន្តែលោកវ៉ាន់ពុទ្ធិពលថាមិនបានប្រដូចមេធាវីទៅសັດគោនោះទេគឺលោកនាយកសម្ដៅទៅកាន់មន្ត្រីក្រមបង្គាប់របស់លោកតែប៉ុណ្ណោះអង្គការសហភាពអន្តរជាតិដើម្បីការពារអភិរក្សធម្មជាតិហៅកាត់ថា IUCN និងក្រសួងបរិស្ថានបានចុះអនុសារណៈយោគយល់គ្នាលើកិច្ចសហប្រតិបត្តិការរួមគ្នាអភិរក្សធនធានធម្មជាតិនិងការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋកម្ពុជាក្នុងរយៈពេល5ឆ្នាំចាប់ពីឆ្នាំ2017ដល់ឆ្នាំ2020ខាងមុខកិច្ចប្រំពៃនេះក៏អនុវត្តលើគោលនយោបាយយុទ្ធសាស្ត្រនៃការអភិរក្សជីវៈចម្រុះនិងការគ្រប់គ្រងតំបន់ការពារធម្មជាតិផងដែរនេះបើតាមការដឹងនៅលើទំព័រ Facebook ផ្លូវការរបស់ក្រសួងបរិស្ថានរាយការណ៍ព័ត៌មាននេះជូនដោយធុជធីរ៉ាការចុះអនុសារណៈយោគយល់គ្នានៅថ្ងៃទី23ខែសីហានេះបានធ្វើឡើងដោយផ្តោតលើការអនុវត្តសកម្មភាពជាអាទិភាពដូចជាការអភិរក្សតំបន់ដីសើមទឹកសាបអភិបាលកិច្ចតំបន់ការពារធនធានធម្មជាតិនិងរបៀងជីវៈចម្រុះការបន្សាំដោយផ្អែកលើប្រព័ន្ធអេកូឡូស៊ីការកាត់បន្ថយនិងភាពធន់នឹងការប្រែប្រួលអាកាសធាតុកិច្ចសហប្រតិបត្តិការឆ្លងដែនស្តីពីការអភិរក្សសត្វព្រៃរុក្ខជាតិនិងការគ្រប់គ្រងទន្លេការរៀបចំអនុវត្តគោលនយោបាយយុទ្ធសាស្ត្រនៃការអភិរក្សជីវៈចម្រុះនិងការគ្រប់គ្រងតំបន់ការពារធម្មជាតិព្រមទាំងការសិក្សាស្រាវជ្រាវសត្វព្រៃនិងប្រភេទជីវៈចម្រុះដទៃទៀតអនុសារណៈយោគយល់គ្នារវាងក្រសួងបរិស្ថាននិងអង្គការ IUCN រយៈពេល5ឆ្នាំនេះក៏ធ្វើឡើងដើម្បីកសាងភាពធន់របស់សហគមន៍នឹងការប្រែប្រួលអាកាសធាតុនៅតំបន់រ៉ាមសាឬតំបន់ដីសើមចំនួន3នឹងជួយក្រសួងបរិស្ថានក្នុងការកំណត់និងបង្កើតតំបន់រ៉ាមសា
nâng đầm bọn cả phía thỏa mật chết đầy cột thâm mây bọn thảm tiết, vì xếp cách xã cá chùi còm trô đó nì dụ cách thán à phía đẹp đầm bọn cả phía thỏa mật chết đầy cột, phía kháng thức bông bằng tuần lệ sáp, khăn ông cả riêng trong bằng cả đầm bọn phnom thmô khẩm báo chìa đầm bọn cả phía thỏa mật chết phong đài. Xô mật chạy thác rô xuông bà rạch thán đài bà chụp bọn cản cả phía thầy đầy bọn màn bà mùi liên hạch tá, lỡ đầm bọn thỏa mật chết xài xa phạm còn lại nơi tù trang bà ខ្លួននឹងបដិញ្ញាការពារតំបន់អភិរក្សធនធានធម្មជាតិដែលស្ថិតនៅក្រោមដែនសមត្ថកិច្ចរបស់ខ្លួនបន្ទាប់បីជានៅមានបញ្ហាប្រឈមមួយចំនួនក្តីជាមួយគ្នានេះប្រមុខរដ្ឋាភិបាលកាលពីម្សិលមិញគឺនៅក្នុងវេទិកាថ្នាក់ជាតិលើកទី2ស្តីពីការការពារនិងអភិរក្សធនធានធម្មជាតិក៏បានបដិញ្ញាការពារធនធានធម្មជាតិឲ្យនៅគង់វង្សយ៉ាងណាក៏ដោយដើម្បីការពារតំបន់ធម្មជាតិឲ្យបានល្អអ្នកជំនាញខាងបរិស្ថានអះអាងថា រដ្ឋាភិបាលត្រូវធ្វើការងារយ៉ាងហោចណាស់ចំនួន4គឺបង្កើនថវិកាបន្ថែមដើម្បីពង្រឹងការគ្រប់គ្រងឲ្យបានគ្រប់ជ្រុងជ្រោយការពង្រឹងធនធានមនុស្សទាំងមន្ត្រីរបស់រដ្ឋនិងប្រជាសហគមន៍ហើយក្រសួងក៏ត្រូវមានគោលការណ៍និងឆន្ទៈខ្ពស់ក្នុងការអនុវត្តផងដែរព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VOFM ព័ត៌មានអន្តរជាតិ ងាកចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺនិយមពីដូណាល់ត្រាំទៅព្រំដែនមិចស៊ីដើម្បីប្រមូលអ្នកគាំទ្រប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានធ្វើដំណើរទៅកាន់តំបន់ព្រំដែនអាមេរិកនិងមិចស៊ីដើម្បីធ្វើយុទ្ធនាការប្រមូលអ្នកគាំទ្រនៅតំបន់ដែលខ្លួនធ្លាប់ធ្វើមានបញ្ហាដោយសារតែការសាងសង់របងព្រំដែនឬការព័ត៌មាននេះ
ង្គាទី22សីហាដោយសង្ឃឹមថានឹងធ្វើឲ្យលោកអាចបង្កើតភាពស្និទ្ធស្នាលជាមួយអ្នកគាំទ្រនៅតំបន់នោះគួរឲ្យដឹងផងដែរថានៅក្នុងអាណត្តិប្រធានាធិបតីរបស់លោកដូណាល់ត្រាំក៏មានវិបត្តិមួយទៀតដែរគឺការបង្កើតជញ្ជាំងព្រំដែនអាមេរិកមិចស៊ិកដែលជាបញ្ហាដ៏ចម្រូងចម្រាសមួយនៅតំបន់នោះលោកត្រាំបានចូលទៅតំបន់យូម៉ាក្នុងរដ្ឋធានីអារីโซណាមុននឹងធ្វើដំណើរទៅរដ្ឋហ្វូនិកដើម្បីជួបជុំបែបយុទ្ធនាការក្នុងការស្វែងរកអ្នកគ្រប់គ្រងនៅតំបន់ដែលកំពុងមានបញ្ហានោះសូមបញ្ជាក់ថាការធ្វើដំណើរនេះគឺជាលើកទី1ហើយចាប់តាំងពីលោកបានធ្វើឲ្យប្រជាជនមួយចំនួនមានកំហឹងនៅក្នុងការតកតោសចំពោះការដាហែកក្បួនណាស៊ីនៅក្នុងរដ្ឋវីជីនីដោយសារតែមានបញ្ហារកម្មរកុសបែបនេះហើយទើបសេតវិមានសង្ឃឹមថាការធ្វើដំណើររបស់លោកត្រាំទៅកាន់រដ្ឋអារីโซណាអាចនឹងមានរថភ្លើងត្រឡប់មកវិញត្រឹមត្រូវគ្មានចំនួនមកបង្អាក់ជើងរថភ្លើងទៀតឡើយដំណើរទស្សនកិច្ចនេះមានគោលបំណងទាញយកផលប្រយោជន៍ពីរបងព្រំដែនដោយបង្កើនចំណងមិត្តភាពជាមួយសម្ព័ន្ធមិត្តដែលកំពុងស្ទាក់ស្ទើរក្នុងការសហការជាមួយលោកព្រមទាំងបង្ហាញពីការប្តេជ្ញាចិត្តក្នុងការធ្វើយុទ្ធនាការគៀកគោសម្លេងគ្រប់គ្រងបើតាមសភាពជាក់ស្ដែងលោកត្រាំទំនងប្រើការជួបជុំនៅហ្វូនិកដើម្បីគ្រប់គ្រងជាផ្លូវការដល់លោក Jeff Flat ដែលជាសមាជិកព្រឹទ្ធសភាគណៈបក្សសាធារណរដ្ឋដែលជាបកកំពុងកាន់អំណាចនៅអាមេរិកបច្ចុប្បន្នព័ត៌មានអន្តរជាតិជាបន្តនេះគឺប្រទេសជាង30ថ្កោទូក្រេខាងជើងក្នុងកិច្ចប្រជុំអង្គការសហប្រជាជាតិនៅក្នុងកិច្ចប្រជុំរបស់អង្គការសហប្រជាជាតិធ្វើឡើងនៅទីក្រុងហ្សឺណែវប្រទេសស្វីសកាលពីថ្ងៃទី22ខែសីហាមានប្រទេសប្រមាណជាង30ប្រទេសបានរិះគន់នឹងថ្កោទូដល់ក្រេខាងជើងចំពោះការអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរមីស៊ីលក្នុងនោះមានប្រទេសមួយចំនួនកំពុងតែមានវិវាទជាមួយក្រេខាងជើងបានចេញមុខខ្លាំងជាងគេរីឯការព័ត៌មាននេះជូនដោយពេញពេញគណៈប្រតិភូអន្តរជាតិដែលចូលរួមនៅក្នុងកិច្ចពិភាក្សារបស់អង្គការសហប្រជាជាតិស្ដីពីការរំលាយចោលកម្មវិធីនុយក្លេអ៊ែរប្រមាណជាងពាក់កណ្ដាលបានរិះគន់ទៅដល់ការអភិវឌ្ឍមីស៊ីលនិងនុយក្លេអ៊ែរកូរ៉េខាងជើងប្រទេសប្រមាណជាង30បានថ្កោលទោសកូរ៉េខាងជើងនៅក្នុងកិច្ចប្រជុំធ្វើឡើងនៅទីក្រុងហ្សឺណែវនៃប្រទេសស្វីសកាលពីថ្ងៃទី22សីហាអគ្គរដ្ឋទូតអាមេរិកបាននិយាយថាការបន្តបង្កហេតុរបស់ទីក្រុងជុងយ៉ាងគឺជារឿងមិនអាចទទួលយកបានលោកថាអាមេរិកបានត្រៀមរួចជាស្រេចប្រើប្រាស់វិធានការដែលមានសមត្ថភាពពេញលេញដើម្បីការពារខ្លួនឯងនិងសម្ព័ន្ធមិត្តក៏ប៉ុន្តែមន្ត្រីទូតតំណាងកូរ៉េខាងជើងបាននិយាយថាអាមេរិកគឺជាប្រទេសតែមួយគត់ដែលបន្តគម្រាមកំហែងដោយនុយក្លេអ៊ែរដាក់កូរ៉េខាងជើងហេតុនេះកូរ៉េខាងជើងចាំបាច់ត្រូវតែបន្តអភិវឌ្ឍនុយក្លេអ៊ែរចំណែកអគ្គរដ្ឋទូតជប៉ុនវិញបាននិយាយថាជប៉ុនថ្កោលទោសកូរ៉េខាងជើងយ៉ាងម៉ឺងម៉ាត់ហើយជំរុញឲ្យកូរ៉េខាងជើងបញ្ឈប់ជាបន្ទាន់និងត្រូវគោរពតាមសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិ
មន្ត្រីទូតមកពីកូរ៉េខាងត្បូងវិញបាននិយាយដែលថាកូរ៉េខាងជើងគួរតែស្ដាប់ជាតិសាសន៍ដទៃផងហើយគ្មានការដោះសារណាមួយរបស់គេដែលត្រូវអន្តរជាតិទទួលយកនោះឡើយឆ្លើយតបទៅនឹងការលើកឡើងដូច្នេះមន្ត្រីទូតកូរ៉េខាងជើងថាជប៉ុនមិនគួរប្រើប្រាស់បញ្ហានុយក្លេអ៊ែរកូរ៉េខាងជើងធ្វើជាលេសសម្រាប់ធ្វើសមយុទ្ធយោធារបស់គេនោះទេជាប្រិមនិស្ដាប់ជាទីមេត្រីលោកអ្នកនៅតែបន្តតាមដានស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវិយោកម្មវិធីផ្សាយបន្តគឺជានីតិហេតុការសំខាន់ដែលរៀបចំជូនដោយគុណសម្បូរនិយម2សង្គមស៊ីវើបារម្ភពីការបិទទ្វារក្រៅរដ្ឋាភិបាលបណ្ដាញអង្គការ NDI និងបន្តមកទៀតគឺជានីតិភ្ញៀវប្រចាំសប្ដាហ៍ដែលរៀបចំជូនដោយអ៊ុនសុកឡានិយម2លោកផៃស៊ីផានជាកូនកំព្រាតែតស៊ូរហូតក្លាយជាមន្ត្រីរដ្ឋាភិបាលបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំបញ្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOA FM ហេតុការណ៍សំខាន់ក្រសួងការបរទេសកម្ពុជានៅថ្ងៃទី23ខែសីហាបានចេញសេចក្តីប្រកាសព័ត៌មានសម្រាប់បញ្ឈប់នូវសកម្មភាពរបស់វិជាស្ថានជាប្រជាធិបតេយ្យនិងបណ្ដាញបុគ្គលិកបរទេសរបស់វិជាស្ថាននេះចេញពីកម្ពុជាក្នុងរយៈពេល7ថ្ងៃបន្ទាប់ពីការជំរំនឹងជាផ្លូវការអំពីសក្តីសម្ដែងនេះសម្រាប់សង្គមស៊ីវិលសម្ដែងការសោកស្ដាយហើយបារម្ភពីស្ថានភាពអង្គការក្នុងស្រុកមួយចំនួនដែលធ្វើការតាក់ទងទៅនឹងការងារបោះឆ្នោតថាអាចនឹងត្រូវបិទទ្វារបន្ថែមទៀតដោយសារអស់ជំនួយពីខាងក្រៅចំណែកពេលនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយគុណសម្បូរដូចតទៅក្រសួងការបរទេសកម្ពុជាបានសម្រេចបញ្ចប់នូវសកម្មភាពរបស់វិទ្យាស្ថានជាតិប្រជាធិបតេយ្យហៅកាត់ថា NDI ដោយបញ្យល់ថាអង្គការអាមេរិកកាំងមួយនេះមិនបានអនុវត្តទៅតាមច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនិងច្បាប់សារពើពន្ធក្រសួងការបរទេសពិនិត្យឃើញថាទី1ចាប់តាំងពីច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលចូលជាធរមានអង្គការ NDI បានធ្វើប្រណិប័តការនៅក្នុងប្រទេសកម្ពុជាដោយពុំបានចុះបញ្ជីជាមួយនឹងក្រសួងការបរទេសរហូតដល់អង្គការនេះបានដាក់ពាក្យស្នើសុំចុះបញ្ជីនៅថ្ងៃទី21ខែមិថុនាឆ្នាំ2016ហើយក្នុងកំឡុងពេលរងចាំការសម្រេចពីក្រសួងលើការស្នើសុំអង្គការ NDI នៅតែបន្តធ្វើសកម្មភាពរបស់ខ្លួនដោយគ្មានការគោរពច្បាប់ទី2អង្គការ NDI មិនបានចុះបញ្ជីនៅក្នុងសារពើពន្ធតាមមាត្រា101នៃច្បាប់ស្តីពីសារពើពន្ធដែលចែងថាបុគ្គលទាំងឡាយត្រូវចុះបញ្ជីរដ្ឋបាលសារពើពន្ធនៅក្នុងកំឡុង15ថ្ងៃក្រោយពីចាប់ផ្ដើមធ្វើសកម្មភាពសេដ្ឋកិច្ចក្នុងករណីមិនបានចុះបញ្ជីនៅរដ្ឋបាលសារពើពន្ធគឺបទល្មើសប្រមទ័នលើបទបញ្ញត្តិស្តីពីពន្ធដារដោយផ្អែកតាមមាត្រា128នៃច្បាប់សារពើពន្ធក្រៅពីសម្រេចបណ្ដេញអង្គការ NDI ពីកម្ពុជាក្រសួងការបរទេសក៏បានឆ្លៀតប្រមានដល់អង្គការសង្គមស៊ីវិលដទៃទៀតថាអាជ្ញាធរមានសមត្ថកិច្ចបានត្រៀមលក្ខណៈរួចជាស្រេចក្នុងការចាត់វិធានការបែបនេះផងដែរចំពោះសមាគមអង្គការមិនមែនរដ្ឋាភិបាលណាដែលមិនគោរពតាមច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលហើយច្បាប់ផ្សេងផ្សេងទៀតរបស់កម្ពុជាតកតងទៅនឹងការសម្រេចរបស់រដ្ឋាភិបាលនេះនៅមិនទាន់មានការបដកម្មយ៉ាងណាពីសំណាក់អង្គការ NDI នៅឡើយទេប៉ុន្តែកន្លងមកអង្គការ NDI ធ្លាប់បានបញ្ជាក់ថា NDI បានដាក់ពាក្យស្នើសុំចុះបញ្ជីទៅក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិតាំងពីខែកញ្ញាឆ្នាំ2016ប៉ុន្តែរហូតមកដល់ពេលនេះនៅមិនទាន់មានការឆ្លើយតបពីក្រសួងឡើយលោកសំគុណធីមីនាយកគណៈកម្មាធិការអព្យាក្រឹតនិងយុតិធម៌ដើម្បីការបោះឆ្នោតដោយសេរីបានសម្ដែងការសោកស្ដាយចំពោះការសម្រេចបិទទ្វារអង្គការ NDI របស់រដ្ឋាភិបាលកម្ពុជាលោកថាអង្គការ NDI ជាអង្គការអន្តរជាតិមួយដែលតែងតែផ្ដល់ជំនួយដើម្បីតាមដានការបោះឆ្នោតនៅកម្ពុជាដូច្នេះលោកមានការបារម្ភពីស្ថានភាពអង្គការនៅក្នុងស្រុកមួយចំនួនដែលធ្វើការងារតាក់ទងទៅនឹងការបោះឆ្នោតដែលអាចថានឹងបិទទ្វារមានការវិបាកបាទយើងសូមបីតែអង្គការជាតិលោកខលអង្គការយើងក៏មានការបារម្ភដែរព្រោះអីអង្គការអន្តរជាតិក៏ត្រូវបាត់ហើយជាអង្គការជំនួយចាស់ជំនួយទៀតហើយអង្គការយើងប្រឈមមុខនឹងសង្គ្រាមហើយប្រឈមមុខនឹងការបាត់ដែរបើសិនជាប្រកម្មភាពណាដែលរដ្ឋាភិបាលអត់ពេញចិត្តទេណាបាទប៉ុន្តែយើងជាយើងធ្វើតាមតកូលការដែលយើងចុះសង្កេតការនៅក្រសួងហាផ្ទៃនេះព្រោះតែនេះយើងរួចគណៈកម្មការបរំសម្រាប់អង្គការលោកខលយើងណាបាទជាការកត់សម្គាល់ការសម្រេចបិទទ្វារវិទ្យាស្ថាន NDI របស់អាមេរិកពេលនេះ
ធ្វើឡើងក្រោយមួយសប្តាហ៍បន្ទាប់ពីទំព័រ Facebook មួយឈ្មោះថាកូនខ្មែរបានបង្ហោះរូបភាពនិងរបៀបវិរៈពីការបណ្ដោះបណ្ដាលមួយដែលធ្វើឡើងដោយវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI សម្រាប់គណៈបកសង្គ្រោះជាតិកាលពីពាក់កណ្ដាលខែមិថុនាដោយចោទប្រកាន់ថាអង្គការអាមេរិកមួយនេះបានជួយផ្ដល់យុទ្ធសាស្ត្រឲ្យគណៈបកប្រឆាំងនៅគម្រោងផ្ដួលរំលំរដ្ឋាភិបាលនៅក្នុងការបោះឆ្នោតថ្នាក់ជាតិឆ្នាំក្រោយជាការឆ្លើយតបទៅនឹងការចោទប្រកាន់អង្គការ NDI បានបញ្ជាក់ថារយៈពេល25ឆ្នាំមកនេះNDI បានធ្វើការក្នុងនាមជាដៃគូជាមួយនឹងគណៈបកនយោបាយជាមួយនឹងតំណាងរាស្ត្រអង្គការក្រៅរដ្ឋាភិបាលនិងប្រជាពលរដ្ឋកម្ពុជាដើម្បីលើកកម្ពស់អភិបាលកិច្ចប្រកបដោយតម្លាភាពនិងការចូលរួមក្នុងវិស័យនយោបាយគ្រប់ភាគីដើម្បីបម្រើអត្ថប្រយោជន៍សម្រាប់ប្រជាពលរដ្ឋខ្មែរទាំងមូលហើយចាប់តាំងពីខែមករាដល់ខែមេសាឆ្នាំ2017វិទ្យាស្ថានជាតិប្រជាធិបតេយ្យបានផ្ដល់ការបណ្ដោះបណ្ដាលមិនត្រឹមតែគណៈបកសង្គ្រោះជាតិនោះទេគឺមានការបណ្ដោះបណ្ដាលទាំងគណៈបកប្រជាជនកម្ពុជានិងគណៈបកតូចៗមួយចំនួនទៀតលើប្រធានបទផ្សេងៗគ្នាជាច្រើនដើម្បីពង្រឹងគណៈបកនយោបាយទាំងនោះចំណែកឯគណៈបកសង្គ្រោះជាតិក៏ធ្លាប់បានបដិសេធជំវិញទៅនឹងព័ត៌មានដែលថា NDI បានរៀបចំយុទ្ធសាស្ត្រផ្ដួលរំលំបកកាន់អំណាចលោកយមសវណ្ណធ្លាប់បានអះអាងប្រាប់វិសុវយោថា NDI ជាអង្គការអន្តរជាតិដ៏ល្បីមួយដែលធ្វើការងារដោយឯករាជ្យនិងបើកចំហគ្រប់គណៈបកនយោបាយលោកបញ្ជាក់ថាគណៈបកប្រឆាំងមិនបានធ្វើអ្វីខុសច្បាប់នោះទេហើយក៏គ្មានទំនាក់ទំនងផ្ទៃក្នុងឬធ្វើការងារលាក់លៀមជាមួយនឹងអង្គការ NDI ដូចជាការចោទប្រកាន់នោះដែរលោកផៃស៊ីផានជាកូននាយទាហានមរុខនិងកំប្រាក់ពុកតាំងពីលោកកើតនៅឆ្នាំ1954ប៉ុន្តែលោកផៃស៊ីផានត្រូវបានមិត្តភ័ក្តិរបស់ពុកលោកទទួលធ្វើជាកូនចិញ្ចឹមនិងបីបាច់ថែរក្សាលោកផៃស៊ីផានក៏ធ្លាប់ធ្វើជាទាហានបម្រើជារយៈពេលប្រមាណ2ឆ្នាំនៅក្នុងកងអង្គភាពមួយដែលគ្រប់គ្រងដោយអាមេរិកនៅក្នុងឆ្នាំ1970ស្ថិតនៅក្នុងភាពជាយុវវ័យនាទសវត្សឆ្នាំ70លោកផៃស៊ីផានធ្វើជានាយទាហានបណ្ដានិងសិក្សានៅសាលាច្បាប់បណ្ដាលោកផៃស៊ីផានបានរំលឹកថាកូនអ្នកក្រកំព្រាឪពុកគ្មានភាពស៊ីវិល័យមានតែស្លៀកពាក់ឯកសណ្ឋានទៅហៀនទៅរៀននិងចេញពីរៀនកាន់កំភ្លើងដើម្បីរស់យ៉ាងណាក៏ដោយកូននេះទៅហៀនកំព្រាឪពុករូបនេះបច្ចុប្បន្នកំពុងបម្រើការងារជាអ្នកនាំពាក្យនៅទីស្តីការគណៈរដ្ឋមន្ត្រីចានៅពេលនេះសូមស្ដាប់កិច្ចសម្ភាសន៍រវាងអ៊ុនសុកឡានិងលោកផៃស៊ីផាននៅក្នុងនាទីភ្ញៀវប្រចាំសប្តាហ៍ដូចតទៅខ្ញុំសូមជម្រាបសួរអាយដាមផៃស៊ីផានចា៎បាទអរគុណថាស្វាគមន៍ថាជួបដែរក្មួយមានវត្តមាននៅក្នុងការិយាល័យបងចា៎ខ្ញុំសូមអរគុណអាយដាមផៃស៊ីផានដែលបានអនុញ្ញាតឲ្យនាងខ្ញុំមកជួបសម្ភាសន៍ផ្ទាល់នៅក្នុងការិយាល័យនៅឯទីស្តីការគណៈរដ្ឋមន្ត្រីនៅក្នុងនីតិភ្ញៀវប្រចាំសប្តាហ៍នៅថ្ងៃនេះចា៎ខ្ញុំសូមជម្រាបជូនប្រិយមិត្តស្ដាប់ថាអាយដាមផៃស៊ីផានគឺជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីកន្លងមកលោកនាងកញ្ញាបានជៀបតែអំពីព័ត៌មានមួយចំនួនដែលអាយដាមផៃស៊ីផានបានផ្ដល់ទៅកាន់អ្នកសារព័ត៌មាននៅក្នុងការឆ្លើយតបទៅនឹងរបាយការណ៍មួយនានារបស់អន្តរជាតិអង្គការអន្តរជាតិក៏ដូចជាគណៈបកប្រឆាំងក៏ដូចជាអង្គការសង្គមស៊ីវិលតែម្ដងប៉ុន្តែនៅក្នុងនីតិភាពប្រចាំសប្ដាហ៍ថ្ងៃនេះលោកលេងកញ្ញានៅបានជ្រាបអំពីដំណើរជីវិតឯកជនមួយចំនួននិងការងាររបស់អាយដាមផៃស៊ីផាននាពេលបច្ចុប្បន្នដែលជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីចាដំបូងខ្ញុំសូមជម្រាបសួរអាយដាមផៃស៊ីផានថាតាមខ្ញុំដឹងគឺអាយដាមជាកូនអ្នកខេត្តកំពង់ឆ្នាំងទេដូច្នេះដំបូងឡើយតើអ្វីជាមូលហេតុដែលជំរុញឲ្យអាយដាមធ្វើដំណើរមកកាន់ទីក្រុងភ្នំពេញចាអរគុណមេសំណួរនេះជាសំណួរទី1ដែលខ្ញុំទទួលបានថាដែលមិនដែលមានថាអ្នកណាម្នាក់សួរខ្ញុំថាហេតុដូចម្ដេចអញ្ចឹងទេចាលើកអ្វីដែលជាការពិតរបស់ខ្ញុំហ្នឹងគឺជាកូនរបស់នីតិហ៊ានម្នាក់ហើយដែលថាលោកឪពុកផកចិនហ្នឹងលោកមានដើមកំណើតនៅប្រទេសខ្មែរខេត្តកំពង់ឆ្នាំងក៏ប៉ុន្តែលោកមានថាទទួលបន្ទុកការងារនៅខេត្តកំពង់ឆ្នាំងនៅឆ្នុកព្រូហើយខ្ញុំកើតនៅពេលនោះនៅពេលដែលខ្ញុំកើតគឺពួកខ្ញុំស្លាប់ហើយចម្លាយខ្ញុំជាអ្នកជំនាញហើយក៏នៅក្នុងនៃរបស់នៃការងាររបស់ឯកកងហើយកាលហ្នឹងគេហៅថាទេហ៊ានរបស់ឯបកូនណាគេហៅទេហ៊ានលូងហ្នឹងក៏យើងបានក៏ណៃគេបានថាឲ្យទៅពេញទេកកម្មដើរចេញពីកន្លែងទៅនឹងចេញពីកន្លែងទៅនឹងដូចជាដើរច្រើនកន្លែងខ្ញុំជាកូនទេហ៊ានបើនិយាយចង់ចង់មានសពទេពីពពកដើរហូតកាលពេលហ្នឹងចាហើយក៏ដល់ពេលហ្នឹងទៅថាខ្ញុំចាក់ចេញជាកើតពីកំពុងឆ្នាំពុកខ្ញុំអាចទទួលពុកចិញ្ចឹមតែជាមិត្តភក្តិពុកបកកើតពុកខ្ញុំហ្នឹងលោកបានទៅឯធ្វើឯជាយុទ្ធនាការបំបត្តិការនៅឯតំបន់ឈៀមប៉ាងខេត្តស្ទឹងត្រែងចាបាទចាក់ចេញទៅដល់ហ្នឹងទៅហើយក៏យើងជាផ្នែកគ្រួសាររបស់
tự nhiên nắng chân là ba tam phục chân là phục chấm chấm tăng bị quật chấm cá ban mà ngày mới quật cho thành chấm là hốt vua phụ mà phải quật sát chỉ phục bậc cả là mấy cả dân và trả tranh tam tới khi ta miền sọc mình cầm quật đang thở sọc cầm cá hết này lại từ nắng cầm tay giờ miền sọc bật bậc cả ít buồn đa là hốt trả lập hốt hai đặt trong chân một con cầm bốn rồi hà sập cầm bốn bàn chấm bọ phục từng cua sa phật tự nhiên nó bàn bọ mà nơi cái hạt thì sạch lại nói chia cái lại sáng xong rồi sân thà kia ăn kẹt con thì non tàu là lại nè nhưng mà phần trăm đánh hái ban cái kia phải chun ở trên này cái cá tì mùi tiết này cái lô lịch của mùa dương nè này cà phê cái này kháng chiến cái gì cái này trong pin cả nên cái cam toàn cái tịnh đấy mà hay là tịnh chiến mà pin mới nè là hái dương ri chẳng trung bình mà bật tiền nó khi tích chẳng hay mà chia nu và to nước chung có trong đơn đá ai đóng tha ca to su rồi chị ca to su bỏ lục ở phục ở bài đóng rồi hồ màu nước ta ai đóng ban riêng chế đừng ở vậy vì lục ở phục khai rồi hồ một đòn khuôn ai ní khai chỉ mình trai được không chưa rồi thà bị bàn mới rút ta ai đóng đất man đất tha ai nên miền ở cạn đi cha ai đóng sau này nông niệm côn chỉ côn tự nhiên tìm mối cứ dùng miền với đại quật chạy ao những cái cà to su cà tự chiến anh ấy chỉ mở đỏ xem là phục chấm hay cao chấm loạn những quật đà cà tì cái chuồng được tạm tại vùng này anh biết chơi cả cao hay những hàng lệch này là hai tuổi dương nên đi cái chơi tạm thờ cúa sáng tạm quật là hồn dân miền scroll với cái cà tì chờ đại phục màn với cứ cà cà tự chiến này nghiên cứu các phương nghiên cứu các vị chiết hay tí tí dương tự tu bản vật thọ quán cả ruột nơi chung khnía nên những thể hiện mà đại bài khnía thấy sam kỳ khnía chật thấm là hai anh chiết âm nọt nơi khnông đại anh út sao ví hai chia mở đọt nơi khnông chiêm và chấm với các vị chiết sơn lan chiết và hai đại chờ khờ nâng chạy biệt phục hai tự tu mà biết nâng khờ nơi khnông chạm phong bồi chiết tu sập nâng dương khờ bản chấm các bản chỗ thử thể hiện mà giải đấy ไปประมาณ khai ได้ จําเธอ dạ 2 ឆ្នាំ อาจารย์ บ่า ធ្វើ dạ 2 ឆ្នាំ ហ្នឹង គឺ ជា ទិហេន ដែល បំរើ មាន ថា កង អង្គភាព មួយ ជាមួយ នឹង អង្គភាព របស់ សហរដ្ឋ នៃ កាន់ កាប់ ពុទ្ធ សហរដ្ឋ អាមេរិក បាទ ជា ប៉ុន្តែ កាត់ ពិសេស អញ្ចឹង ទៅ ប៉ុន្តែ ជាមួយ គ្នា នឹង ខ្ញុំ ក៏ នៅ រៀន នៅ សកល នៅ សាលា ច្បាប់ នេះ ឯង សាលា ច្បាប់ ខ្មែរ ឯ ប្រទេស ខ្មែរ យ៉ាង ណា រៀន ផង ធ្វើ កិច្ច ការ ផង ឆ្នាំ dân đầu năm cái này nhân thuê pi năm thầy chặt sập lâu đã chặt sập pi năm và chặt sập bay lâu đã chặt sập tám việc này diễn chậm trong diễn chậm chậm từ liên lạc vì ca nghề bỏ thể hiện bỏ mà diễn và đã ban diễn pin bị chặt bay đã chặt tám sập nó áp miền ai cài pin năng thế diễn áp diễn cùng nhà cỏ diễn áp miền phía xì bên lại miền ai cài pi xuyên khảo ai thể hiện thể hiện បាទអរខ្ញុំសូមស្លេះពីរឿងអតីតកាលរបស់អាយដាមផៃសិផានប៉ុន្តែដោយត្រឡប់មកនិយាយពីការងារបច្ចុប្បន្នរបស់អាយដាមចំណែកក៏ដោយបច្ចុប្បន្ននេះអាយដាមក៏បានខ្វាយជាមន្ត្រីជាន់ខ្ពស់មួយរូបនៅក្នុងជួររដ្ឋាភិបាលនៅក្នុងការបំពេញការងារជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីអាយដាមផៃសិផានមានការបំពេញខ្លាំងមែនទែនក៏ប៉ុន្តែនៅក្នុងនេះខ្ញុំសូមលើកឡើងតែជ្រុងមួយនៃការងាររបស់អាយដាមគឺអាយដាមគឺមានភាពជិតស
បាយការណ៍នានារបស់អង្គការអន្តរជាតិក៏ដូចជាគណៈបព្វប្រឆាំងនិងសង្គមស៊ីវិលជាសំណួរដូចឆោតមួយអាដាមផៃស៊ីផានតើអាដាមមានការភ័យទ្រាន់ទេនៅពេលដែលមានសំណួររបស់អ្នកសារព័ត៌មានចោទសួរមកកាន់អាដាមដដែលដដែលហើយនៅក្នុងពេលតែមួយថែមទៀតបាទទី1ខ្ញុំចូលឃើញថាភារកិច្ចរបស់អ្នកនាំពាក្យហើយខ្ញុំក៏សូមជាការនេះឲ្យសំណូមពរដល់អ្នកដល់នាំពាក្យដល់ទីទៀតហ្នឹងព្រោះតែយកអ្នកសារព័ត៌មានជាដៃគូពីព្រោះបើគ្មានអ្នកសារព័ត៌មានទេគឺកាគេអត់ត្រូវការអ្នកនាំពាក្យដែរបើមានអ្នកនាំពាក្យគឺសេចក្តីត្រូវការរបស់ដែរអ្នកសារព័ត៌មានតម្រូវឲ្យអ្នកនាំពាក្យហ្នឹងផ្ដល់សេវាកម្មរាល់ព័ត៌មានឲ្យគេដឹងដើម្បីចែកចាយតាមរយៈអ្នកសារព័ត៌មានជូនទៅដល់សាធារណជនអានឹងជាឯភារកិច្ចរបស់អ្នកនាំពាក្យគឺថាអ្នកសារព័ត៌មានជាដៃគូហើយមួយសួរថាតើវាជាការធ្វើខ្លួនមិនមែនទេខ្ញុំជាកាតព្វកិច្ចដូច្នេះខ្ញុំជំរាបជូនការងារផកខ្ញុំរហូតដល់ម៉ោង12យប់ហើយបីបានរហូតដល់ម៉ោង12យប់បាទពេលថ្ងៃជួបជាមួយអ្នកព័ត៌មាននៅតំបន់នៅក្នុងតំបន់របស់យើង
thay bắt đầu bị giúp lắng một mùi bằng phẩm phân tới khi ta nơi tầm bọn bảo tế kết nó kịp ngay khi chấp án xua dưỡng hai bình là dạng bạch dạng mấy rồi viên nhạc xoay ra phòng miễn là nhạc rõ phòng miễn vì nhạc nó chạy đại cứu đấy cái bây nâng phẩm phân tới cả tiền tử bình máu thì cô hỏi ca tập cuộc họp tử nơi vị trí cho viện nhạc nhỏ viện nó cứ ca rõ phòng miễn không bổng phật cứ ở thờ miễn ca tất cả thôn tròn tích đặc biệt là thì cô hai bình mất đấy thì mỗi nhà nông biệt nắng từ thời ao khai luôn từ chiều nè miền cảng nghề nghề mỗi đã sạc cam thì phù dương mình chẳng ao chờ bắt tay phò dương thật là nông cái hai như vậy thà biệt cho cha mà làm thì đôi chết phò miến thở nhẹ từ tuổi biệt chớm cái ban phò miến tại cai tì rồi thay biệt báo khi chưa phò miến là khi từ tuổi ban thì xã công bị ở vậy chẳng tới còn tái phò miến nắng ta bia khai từ chưa phò miến chụp lấy cá thế và miền phải cá ban sẽ cái đấy thá sau tại nhà nằm biển nó bắt đầu phò miền ở đầm bay chui sầm ruồi nó ở khai từ chìa phò miền phải cá đời chúng ta cá tăng tay bọn nhà nằm biển nó cứ bầm bắt chảo cá chả chàm rám ai cái nát hiện chả chàm rám thôi ao miền bị bắt nó không sầm cúm nè đời chúng ta bị bắt nó không sầm cúm đại ca tranh bị phò miền nó cứ thấm nè cứ nhà nằm biển nhà tù có tới khu chiến kỳ hai miền ở bây giờ tới bản tô này nhà này phò miền đây nhà phò miền cái lương mấy cái thang chân tăng tay nhà nằm biển nó tới bắt đầu rừng tí rút nơi khi khuyên bệnh thay chẳng tâm tách đó nơi cầm đất bằng thay một tiết và mình thay một tiết cứ thời chung cáo và chi phá rốt lúc chi nhạc xâm manh bằng phót lúc khuyên bệnh thay chẳng bằng tay khuyên bệnh thay chẳng bởi nhạc mong phía mình chui xâm ru lên cơn sài rưỡng vì khai thì chết chả chả mà rám vì khai thì chết bỏ miễn mới mình lời cả đối chứ nét là nhạc mong phía phát tay nơi chức sát cho mùi những thầy nhạc xa phỏ miễn cầm tay chung việc chung thay vì phẩm bạo tích thì phụ nữ nói biết miễn tâm mà nè anh đã sao phong miễn chân ông thiệp hãy chụp đánh phong miễn chân mình mến tâm dạ rồi bài cá thế rồi bài cá hãy ta chụp lấy cá thật vô thầy tại chụp này phía chẳng ơn cảm ơn tích mình bắt đầu dừng đôi chân này kia lời này thì sân cung mà lời này thì lươn đôi chìa đại bần đánh sân cung bần đánh phong miễn sân cung vì phong biết vì là hạt cho tiết vì là hạt chiếm phong phong miễn đại tật cảm là hạt tiết đấy chứ nét trong bàn tôi riêng sốt vì nhạc sư phong miễn nắng những đăng vì nhạc phong miễn những chùm riêng chung nhạc phong miễn dưỡng túc hay cả những đăng vì nhạc phong miễn nắng thì bắt đầu là cả chấm trong cả sai chứ đây được phong miễn nó mới sai tỏ từ mình anh chỉ cả sách xa mới mình chạy shop mình chạy riêng sốt chùm phục chấm để cả người bọc chấm chùm với nhạc sa phong miễn chấm nó từ lưu tinh chất nhạc sa phong miễn ở lúc ở miễn sẽ cam tích trong cả sai chứ đấy trong cả tập tuấn đầm bấy dân dân mà thưa cá cho mỗi nhà bắt đầu còn biển với cái nhà nông biển này ai chào chăm sóc ao con ai đang thay thế tháng đã bàn chuyện này tới cho rùm mà bà cái chúng phía là không đi theo bây giờ sắp ra là bao nhiêu video anh âm này sắp ra đi chứ chỉ thay mình nói tiếp sau ao con đừng sôm chụp video ai cho đồng ao con ba trong đăng ký bật cam bật nâng lồng ắt group riêng rái đáp bị chụp video anh âm ចំណែកពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវិយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរកកំហុសឆ្គងដែលបានកើតឡើងដល់ចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវិយោទាំងអស់សូមអរគុណនិងសូមជម្រាបលា